បាទជំរាបសួរពៅពៅហ្នឹងមានសំណួរបងអូនប្រុសមួយបានសួរមកបងឲ្យធ្វើវីដេអូហ្នឹងហើយបាញ់ក្នុងបាំងខាងក្នុងនោះវាមានគ្រើមណាបងណាអញ្ចឹងថ្ងៃហ្នឹងមកធ្វើចេញវីដេអូឆ្លើយតបនឹងបងអូនដែលបានសំណូមពរឲ្យធ្វើវីដេអូបាញ់កបាំងអាសង់ខាងក្នុងវាចេះតែគ្រើមអញ្ចឹងវាមានមូលហេតុវាបងណាបាទអញ្ចឹងបងប្អូនបាញ់ថ្នាំកាលណាបើថ្នាំលាយវាគោកទៅវាធ្វើឲ្យថ្នាំបាញ់ចេញមកគ្រប់គ្រាន់ណាបងណាបាទអញ្ចឹងយើងត្រូវចេះលាយសាំងហើយនឹងថ្នាំបងណាបើបើបាទជាងថ្មីថ្មីដែលមិនទាន់សូវច្បាស់អីបាទមើលវីដេអូនេះបាទហើយរបៀបបាញ់គឺបាញ់ពីខាងក្រៅមកមុនណាប៉ុណ្ណាបាទខាងក្រៅបានន័យថាអាក្បាំងវាមានផ្ទៃខាងក្នុងនិងខាងក្រៅអញ្ចឹងយើងបាញ់ខាងក្រៅមុនឲ្យរលោងទៅបងណាបាទហើយមុននឹងបាញ់សុំបញ្ជាក់ណាបើដើម្បីបាញ់កុំឲ្យគ្រើមហ្នឹងគឺយើងបាញ់ថ្នាំឲ្យវាស្មើសាច់មកទឹកសិនទៅណាបងណាទឹកហើយទុកតំណប់ថ្នាំទុកឲ្យស្ងួតមកហើយចាប់ផ្ដើមរំលីងវាបងណានេះអានេះរំលីងហើយហើយយើងចាប់ផ្ដើមបាញ់វគ្គនេះបងណាបាទវគ្គនេះហ្នឹងគឺលាយជាមួយនឹងថ្នាំតិចតិចទៅបាទដោយសារយើងបាញ់ថ្នាំទៅវារលោងស្អាតជាមួយនឹងវគ្គនេះបាទយកអាថ្នាំពណ៌ដែលយើងបាញ់ហ្នឹងលាយបាទបាញ់តែវគ្គនេះសិតក៏បានដែរបាទវគ្គនេះល្អហ្នឹងបាទអញ្ចឹងពើបាញ់ធ្វើរបៀបហ្នឹងមកណាបាញ់ខាងក្រៅឲ្យស្អាតយ៉ាងហើយគឺចាប់ដើមបាញ់ខាងក្នុងទៅបាទគឺបាញ់អញ្ចឹងណាបាញ់វាឲ្យវាស្មើដៃមកបាទហើយទឹកថ្នាំហ្នឹងគឺឲ្យរាវល្មមបាទកាលណាគោកពេកគឺបាញ់ចេញគ្រាប់កាលណារាវពេកគឺវាអាចហូរណាបងណាពើហ្នឹងហើយអញ្ចឹងមើលវីដេអូឲ្យចប់ទៅគឺដឹងថាបាញ់ទៅវាស្អាតអត់មានកំទេចគ្រាប់ថ្នាំវានៅជាប់ក្របណាបងណានេះអានេះមើលបាញ់ទៅគឺស្មើសាច់ល្អហើយសំខាន់គឺចេះសេរីក្បាលទៀតបើណាអញ្ចឹងវាមានមូលហេតុច្រើនដែលបាញ់ទៅក្របហ្នឹងយើងអត់ចេះប្រើក្បាលបាញ់ក៏វាអត់អលងស្អាតដែរបាទយើងត្រូវចេះសេរីក្បាលថ្នាំបាទបាញ់ឲ្យថ្នាំវាស្មើនេះមើលឃើញអត់មានក្របទេបើណាអញ្ចឹងយើងបាញ់អញ្ចឹងទៅគឺស្អាតហើយអញ្ចឹងបើមើលវីដេអូតទៀតទៅបាទដែលចង់ចេះពីរបៀបបាញ់ថ្នាំដែលភ្លឺរលោងស្អាតអត់មានក្របជាប់នៅនឹងក្បាំងណាបងណាហើយឲ្យភ្លឺស្អាតដូចបាញ់ពីរោងចក្រមកអញ្ចឹងបាទអញ្ចឹងគឺយើងត្រូវតែសម្អាតអាក្បាំងម៉ូតូដែលយើងត្រូវបាញ់ហ្នឹងគឺទាំងក្នុងទាំងក្រៅឲ្យស្អាតត្រូវកណាត់ស្អាតជូតកុំឲ្យមានកតិចធូលីអីទាំងអស់អញ្ចឹងយើងដាក់ឲ្យស្ងួតល្អហើយនឹងកណាត់ស្អាតជូតទៅគឺស្អាតហើយប៉ុណ្ណាបាទអញ្ចឹងអានេះក៏បាញ់ខាងក្នុងនៅក្បាំងវិញវាមានពីរតែគាត់ខ្ញុំធ្វើវីដេអូឲ្យបងប្អូនមើលហ្នឹងបាទមានក្បាំងពីរមានក្បាំងឆ្វេងស្ដាំអញ្ចឹងប៉ុណ្ណាបាទអញ្ចឹងធ្វើរបៀបហ្នឹងទៅគឺស្អាតល្អបាទនេះកណាត់ស្អាតយើងត្រូវជូតវាមកបាទជូតហើយត្រូវបាញ់ខ្យល់សម្ងួតទៀតបាទមុននឹងបាញ់អញ្ចឹងបាទយើងសម្ងួតវាឲ្យវាស្ងួតល្អកុំឲ្យវាមានជាតិទឹកឬក៏ធូលីដែលជាប់ដែលយើងខាត់ទៅវាមានកតិចជាប់ហ្នឹងបាទយើងបាញ់ទៅវាមានគ្រើមបាទដែលយើងខាត់សម្អាតស្អាតទៅគឺបាញ់មកគឺរលោងស្អាតអំពៅនេះឃើញទេបាទឃើញហើយទាញឲ្យស្មើដៃមកបាទមិនចាំបាញ់ប្រញាប់ពេកទេបាទទាញឆ្វេងស្ដាំអូសមកសាច់មកបាទកន្លែងមកស្មើមកហើយយើងធ្វើឲ្យអញ្ចឹងស្មើដៃមកគឺរលោងស្អាតហើយអត់ហូរទៀតបាទអត់កូនថ្នាំក្រាស់ម្ដុំបាទយើងបាទហើយយើងបាញ់ក្នុងមក បាទអាលងក្រៅស្អាតស្មើហើយយើងចាប់ដើមបាញ់ខាងក្នុងម្ដងបាទអាហ្នឹងយើងអត់ឲ្យអឺបាញ់ពីក្នុងមុនវាអត់សាចណាពីក្រៅមុនសុំទោសបាទយើងវាកុំឲ្យសាចចូលមកខាងក្នុងមកគឺបាញ់ទៅរលោងបាទហ្នឹងហើយអត់មានកតិចក្របក្របទេបាទចឹងអរគុណបងប្អូនហ្នឹងនៅមានវីដេអូថ្មីក្រោយទៀតណាបងប្អូនបងប្អូនពេញចិត្តវីដេអូហ្នឹងជួយ Subscribe like ម្នាក់មួយណាបងប្អូនណាបាទខ្ញុំនឹងមានធ្វើវីដេអូថ្មីថ្មីប្លែកប្លែកបាទហើយតាមសំណូមពរបងប្អូនដែលចង់ឲ្យធ្វើវីដេអូបាទពីរបៀបបាញ់ថ្នាំរបៀបប្រើក្បាលបាញ់អីនេះអាចធ្វើបានណាបើណាយើងអរគុណជួបគ្នានៅវីដេអូក្រោយទៀតណាបើបើបាទជម្រាបលា។